សូត្រនេះគឺអានន្ទអនុចតនភំព្រំព្រៃបានស្ដាប់ព្រះចិនស្រីនាំសេចក្តីមកពរនីថាមានការមួយថ្ងៃព្រះចោមត្រៃភូមិភង្គវីព្រះអង្គគង់នៅនេះក្រុងភារីសាវត្ថីក្នុងវត្តចេតពុនដែលមហាជនទាំងប្រុសស្រីស្គាល់ថាវត្តសេដ្ឋីឈ្មោះអាណាថថាបណ្ឌិតសាងថ្វាយព្រះមុនីមានផែនទីធំពុនលឹកប្រគេនទៀនបាយទឹកថ្ងៃយំព្រឹកមិនដែលឃ្លានគ្រាนุ่งថ្ងៃសាយ័នគិរីមីននមានអាពាតអានន្ទចូលអាភិវិតបងគុំបាព្រះមានជួបក្រាបទូលព្រះភង្គវីគិរីមីននមានរូបអាពាតក្នុងខ្លួនលោកជួយស្រោចស្រង់ឲ្យបានស្បោយហេតុនេះសូមព្រះអង្គជួយស្រោចស្រង់ឲ្យបានស្បោយមានតែព្រះអង្គហើយជួយសង្គ្រោះឲ្យទានផងសម្ដេចព្រះភង្គវតប្រងអានន្ទមិនឲ្យមកទ្រង់ឆ្លើយតមវិញស្នងតាមបំណងមិនយូរឡើយថាណាហើយចុះអានន្ទអាណិចតនទៅបានហើយជំងឺនឹងសੰស្បោយដោយសាសូត្រសញ្ញា10គិរីមីនននូលូបានស្ដាប់សញ្ញាចប់អាពាតនឹងរោគនឹងស្ងប់បានរំងាប់គ្រានោះហ